បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺទៅជីកបានមាសអាយុកាល2800ឆ្នាំបាទតោះទៅមើលទាំងអស់គ្នាបាទចង់ដឹងថាយ៉ាងណាគឺតាមដានទាំងអស់គ្នាគឺមាសអាយុកាល2800ឆ្នាំគឺយូរហើយបាទតាមប្រភពពី Metro បានឲ្យដឹងថាគ្រឿងមាសដែលមានអាយុកាល2800ឆ្នាំត្រូវបានគេជីកឃើញស្ថិតនៅភ្នំតាបាហ្គាធីនៅប្រទេសកាហ្សាក់ស្ថានបាទគេជឿថាវាជារបស់គ្រួសារអភិជនដែលជាសមាជិកក្រុមសាកាក្រុមសាកាអាចនឹងរស់នៅលើផែនដីតាំងពី800ឆ្នាំមុនពេលកំណើតរបស់ព្រះយេស៊ូវក្នុងចំណោមគ្រឿងមាសដែលគេរកឃើញគេមានឃើញក្រវិលរាងកណ្ដឹងច្រវាក់និងខ្សែកជាដើមដែលមានត្បូងមានតម្លៃជាប់មកជាមួយផងដែរពួកវាសុទ្ធធ្វើឡើងដោយប្រើបច្ចេកទេសខ្ពស់ដែលឆ្លុះបញ្ចាំងពីភាពប៉ិនប្រសប់របស់មនុស្សជំនាន់នោះបុរាណវិទូរំពឹងថានឹងអាចរកឃើញភ្នូរបស់ម្ចាស់គ្រឿងមាសនេះតែពួកគេឥឡូវមិនទាន់បានរកឃើញនៅឡើយទេលោកសាស្ត្រាចារ្យសាម៉ាស៊ីវដែលទទួលបន្ទុកក្នុងការជីកកកាយខាងលើបានប្រាប់ថាការជីករកឃើញបែបនេះគឺអាចឲ្យយើងដឹងថាមានសាកសពមនុស្សចំនួនមុនកប់នៅទីនោះពួកគេអាចមកពីគ្រួសារអភិជនដែលជាជនជាតិរបស់សង្គមសាកាផងដែរបាទនេះគឺជារូបភាពមាសដែលដូចជាបន្តោងខ្សែកបាទគឺអាយុកាល2000ឆ្នាំជាងហើយបាទគឺសម័យមុនគឺគេពាក់គ្រឿងមាសដូចនឹងសម័យឥឡូវនេះដែរបាទគឺនេះគឺគ្រឿងមាសដែលទៅតែជីករកបានគឺរយៈកាល2800ឆ្នាំហើយគឺយូរមែនតើបាទឥឡូវនេះគឺយើង2018បាទគឺមុននឹងគឺសក្តានុពលទៀតបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានព័ត៌មានអីអាប់ដេតថ្មី Channel Server នឹងនាំមកជូនប្រិយមិត្តទាំងអស់តាមដាននូវព័ត៌មានថ្មីថ្មីបន្តទៀតបាទនៅពេលនេះ Channel Server ក៏សូមអរគុណសម្រាប់តាមដាននិងជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តផងបាទសូមអរគុណសូមជម្រាបលា